ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំឈ្មោះ Alan Tan ជំរាបសួរអ្នកទាំងអស់គ្នានេះខ្ញុំ Ada ហើយគាត់គឺ Alan Tan គឺជាអ្នកបង្កើត Als Tacos So we opened Als Tacos to bring an exciting new flavor របស់គាត់គឺចង់ឲ្យយុវជនយុវនារីក៏ដូចជាប្រជាជនខ្មែរទាំងអស់នៅប្រទេសកម្ពុជាសាកល្បងជាមួយនឹងម្ហូបថ្មីស្រស់ហើយមានរសជាតិឆ្ងាញ់ដែលមិនធ្លាប់មានពីមុនមកដែលហៅថា Tacos ព្រោះថារូបមន្តក៏ដូចជាគ្រឿងផ្សំនៃ Als Tacos គឺមានលក្ខណៈពិសេសហើយនឹងមានភាពអកំបាំង Als Tacos is new. We just opened Als Tacos បង្កើតបានរយៈពេល2ខែយើងបើករយៈពេល2ខែប៉ុន្តែក្នុងការរៀបចំទាំង brand ទាំងការព្រីមការវេចខ្ចប់ហើយនឹងការសាងសង់ទីតាំងនេះគឺរយៈពេល6ខែមុននឹងទៀតហើយតម្រូវតែយើងបើកដំណើរការបានហើយនេះគឺជាទីតាំងខេត្តដំបងព្រោះថាយើងចង់សាកល្បងជាមួយនឹងការសន្ទុះនៃការគ្រប់គ្រងរបស់ប្រជាជនកម្ពុជាយើងថាមានការគ្រប់គ្រងកម្រិតណាហើយយើងនឹងមានគម្រោងបើកនៅសាខាទី2ទី3ទី4ជាបន្តទៀត I love Khmer food. I love Western food. នំនេះមកលក់នៅកម្ពុជាដំបងគឺការចេញពីការឆ្លាញ់របស់គាត់តោះខ្លួនឯងគឺគាត់ចូលចិត្តជាមនុស្សម្នាក់ដែលចូលចិត្តហូបម្ហូបអឺរ៉ុបជាពិសេសគឺម្ហូបមិចស៊ីកានព្រោះថាស្នូថាកូនេះគឺបង្កើតចេញពីប្រទេសមិចស៊ីកូអញ្ចឹងគាត់ចូលចិត្តហើយគាត់តែងតែធ្វើនំថាកូនេះញ៉ាំខ្លួនឯងរហូតដល់មានមិត្តភ័ក្តិក្រុមគ្រួសារមកញ៉ាំនំថាកូដែលគាត់ធ្វើហើយគេនិយាយថាវាឆ្ងាញ់ហើយគាត់គួរតែធ្វើអ្វីមួយទៅលើថាកូនឹងអញ្ចឹងបានគាត់មានកំណត់ថាគាត់គួរតែលក់នំថាកូព្រោះថានំថាកូអត់មាននៅក្នុងស្រុកខ្មែរទេទោះបីមានប៉ុន្តែវាអត់មានជារសជាតិមួយដែលប្រជាជនខ្មែរយើងទទួលបានច្រើនព្រោះនេះវាមានលក្ខណៈខ្មែរលាយបន្តិចសម្រាប់ខាងថាកូនេះតគឺជារបស់គាត់ព្រោះតែខ្ញុំនៅពីក្រោយខ្នងគាត់ក្នុងនាមជាអ្នកគ្រប់គ្រងហើយជំរុញទឹកចិត្តឲ្យអ្វីដែលគាត់មិនទៅយល់ដឹងអំពីការធ្វើទីផ្សារនៅក្នុងស្រុកខ្មែរយើងអញ្ចឹងគឺយើងចាយកម្លាំងបបពិសោធន៍ក៏ដូចជាចាយកម្លាំងយកបងគ្នាទៅវិញទៅមកអស់ចា So what's amazing about a taco okay is you have a great taco នេះគឺវាមានរសជាតិបែបអាស៊ីយើងទូទៅប្រៃផ្អែមស្រួយហើយ freshចាអញ្ចឹងវាទាំងអស់នឹងគឺមាននៅក្នុងនំថាកូទាំងអស់ហើយនំថាកូរបស់យើងគឺមានច្រើនរសជាតិចាមានដល់ទៅ3 4រសជាតិហើយសម្រាប់សំបកនំវិញគឺមានទន់ហើយនិងស្រួយដែរខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាចូលមកសាកល្បងទាំងអស់គ្នាព្រោះថាទោះបីជាយើងរៀបរាប់មិនក៏វាអត់អស់ដែរតែខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមកសាកល្បងហើយបញ្ចេញមតិយោបល់ជាមួយយើងទាំងអស់គ្នា So our peak starts at about 3:00ដំណើរការ business របស់យើងគឺប្រហែល9កន្លះព្រឹករហូតដល់ម៉ោង9កន្លះយប់ប៉ុន្តែនៅពេលម៉ោងដែលយើងលក់ដាច់បំផុតគឺចាប់ពីម៉ោង3រសៀលតទៅរហូតដល់ម៉ោង8កន្លះយប់ហ្នឹងគឺលក់ដាច់មែនតើស្គងថាខុសគ្នាឡើង3 4 5ដងហើយយើងអត់អាចជម្រាបជូនថាយើងលក់បានមួយថ្ងៃប្រហែលនោះទេព្រោះតែវានេះគឺជាអាកម្បាំង business ប៉ុន្តែយើងអាចជម្រាបជូនថាក្នុងមួយថ្ងៃយើងលក់លើសពី100ថាសកោ Yeah I mean we're really touched and moved that you guys would try something new with us and trust us to give you something that is a quality product that you want to try and so thank you very much of course without you guys trying it we'd be nothing so akun chran and we look forward to surprising you with new flavors and exciting new things like this promotion to reward our customers and we just really appreciate itមានតែពាក្យអរគុណទៅដល់អតិថិជនដែលតែងតែគាំទ្រអាថាកូតាំងពីថ្ងៃទី1រហូតដល់ថ្ងៃនេះគឺគាត់នៅតែមកទិញថាកូហើយយើងមាន customer គឺថា regular ដដែលយើងឃើញមករហូតហើយចង់ផ្ដាំឲ្យអ្នកទាំងអស់គ្នានៅតែជួយគាំទ្រអាថាកូរបស់យើងព្រោះថាយើងមានរសជាតិថ្មីៗឡើងមកជាច្រើនបន្តទៀតហើយជាមួយនឹង promotion ពិសេសដូចជាថាកូ Tuesday